បន្លាបងប្អូនមានម្ទេសស្លឹកក្រូចសើចដេងខ្ទឹមចាហើយអីគេមកមុខទៀតទឹកប្រឡាក់គ្រឿងហ៎បងប្អូនអឺកាប់តេកាប់តេ3មុខចូលគ្នាចាអញ្ចឹងវាឈ្ងុយឈ្ងុយអូយតំណងណាងាកឡើងបំពងវាមកជាតិសាហាវអាហ្នឹងឯងចិញ្ចឹមខ្ញុំតាំងពីតូចដល់ធំណាបងប្អូននិយាយទៅវាអត់មានពិបាកហូបទេគឺស្រួលហូបណាស់ព្រោះអីវាខុសពីកង្កែធំធំអាហ្នឹងវាថ្ងើនណាបែបវាធំអស់ប៉ុណ្ណឹងហើយវាមានពងទៀតពងពេញពេញពោះបងប្អូនដូចមើលឃើញអញ្ចឹងពងមែនយើងវះលើប្រលាំងវះស្អាតណាស់ហើយយើងហាថាតិចតិចទៅបំពងស្រួយច្រេះចាប់និយមបានប៉ុណ្ណឹងមកអួតអីណែសួរតាហ៊ានហូបទេឆ្ងាញ់មកហូបលេខ1តា